តើគោរពជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិជាទីគោរពរាប់អានថ្ងៃនេះសូមយករឿងមួយមកថាសុំប្រពន្ធពួកម៉ាបងប្អូនពេលដែលឮសូរថាពេលដែលឮសូរចំណងជើងថាសុំប្រពន្ធពួកម៉ាបងប្អូនកុំទាន់ឆ្ងល់ហើយកុំទាន់វាយតម្លៃថាចាស់អាណាគេក៏អន់ម៉ែទៅសុំប្រពន្ធពួកម៉ាមិនមែនទេពេលដែលខ្ញុំស្ដាប់ឮសាច់រឿងរបស់គាត់ខ្ញុំបានមានចិត្តមួយគិតដោយបងប្អូនប៉ុន្តែពេលទៅដល់ចប់សាច់រឿងចុងក្រោយរបស់គាត់បានគួរថាគួរតែសុំគួរតែយកបាទហើយវាសមនឹងទទួលយកដោយសកម្មភាពពួកម៉ាក់ជាប្តីប្រពន្ធនេះដែលធ្វើមកលើគាត់គួរទទួលយកមិនបានខ្ញុំស្ដាប់ឮហើយខ្ញុំគិតថាប្អូនសុំប្រពន្ធរបស់ពួកម៉ាក់នេះត្រូវហើយអត់មានខុសកន្លែងណាបន្តិចទេត្រូវខ្ញុំគាំទ្រនៅសកម្មភាពនេះមានន័យថាជួយយឹតយោងជួយប្រោះនៃជីវិតស្ត្រីម្នាក់ដែលកំពុងរងទុក្ខមានបញ្ហាហើយការស្រឡាញ់ការសុំដោយក្តីស្រឡាញ់ការសុំដោយការចោតប្រកាន់ផងដែរអញ្ចឹងបងប្អូនស្ដាប់ថារឿងអាទិត្យអាទិត្យណាឈ្មោះវាមិនមែនអ្នកបួសអ្នកអីទេឈ្មោះអាទិត្យទេគេហៅថាអាទិត្យអាទិត្យទៅហើយប្រពន្ធរបស់គាត់នេះឈ្មោះដានីបាទដានីអញ្ចឹងរឿងរបស់គាត់នេះគឺអឺវាកើតឡើងវាយូរមកហើយប៉ុន្តែគាត់ថាមានប្រព័ន្ធផ្សព្វផ្សាយហើយមានតែត្រូវចែករំលែកហើយគួរតែចែករំលែកទៅណាទឹកហើយនឹងបូរ៉ានេះគឺជាមិត្តភក្តិនឹងគ្នាបាទជំនុំគ្នាដែលនេះអូនជាប្រពន្ធទេអញ្ចឹងមុននឹងចូលដល់សាច់រឿងរបស់គាត់សូមបងប្អូនមេត្តាជួយចុច Subscribe YouTube របស់ខ្ញុំគឺ admin Lily ជាឲ្យបានម្នាក់មួយផងហើយក៏កុំភ្លេចទៅជួយចុចនៅ Channel admin ឧត្តមមួយទៀតបាទដើម្បីជាការលើកទឹកចិត្តដល់រូបខ្ញុំបាទជាអ្នកឆ្លងឆ្លើយជាមួយនឹងសំណើរបស់បងប្អូនដែលបានដាក់ឲ្យខ្ញុំនិយាយអញ្ចឹងខុសឆ្គងសូមមេត្តាខន្តីអភ័យទោសផងគាត់ថាគាត់ជាមិត្តភក្តិរួមការងារជាមួយគ្នាយូរណាស់មកហើយបាទរួមជាមួយការងារនឹងយូរបើគាត់កន្លែងមួយដែលគាត់ធ្វើការបើគាត់ឈប់គាត់ឈប់ទាំងពីរនាក់គាត់ទៅធ្វើកន្លែងផ្សេងគាត់ធ្វើទាំងពីរនាក់ណាបូរ៉ាហើយនឹងនេះបងប្អូនណាបូរ៉ាហើយអន្តិតនេះគាត់ឈប់ទាំងពីរនាក់គាត់ទៅធ្វើការធ្វើទាំងពីរនាក់ដល់ពេលដែលបូរ៉ាគេមានប្រពន្ធបាទបូរ៉ាគេមានប្រពន្ធគេទៅមានប្រពន្ធនៅស្រុកព្រោះគេមកធ្វើការអញ្ចឹងទៅអូគេជាគេហៅនាយឃ្លាំងមួយធំបងប្អូនបាទគេនៅកន្លែងឃ្លាំងហ្នឹងគឺគេធំពីអ្នកពួកម៉ាក់ហ្នឹងក៏នៅនឹងទាំងអស់គ្នាទៅអញ្ចឹងបូរ៉ាគេមានលុយច្រើនជាងគេក៏ទៅធ្វើការអាគេក៏ទៅស្រុកដើម្បីស្ដីតដឹងប្រពន្ធបាទតដឹងប្រពន្ធនោះក៏ឃើញអ្នកស្រុកល្អស្អាតក៏ឲ្យឪពុកម្ដាយចូលស្ដីដណ្ដឹងប្រពន្ធគាត់ហ្នឹងគេឲ្យហើយក៏បានរៀបការហើយត្រឡប់អត់ទាន់យកមកទេមកតែខ្លួនសិនមកធ្វើការសិនដល់តែគិតថាមានកន្លែងដេកត្រឹមត្រូវមានអីប្រាប់មេប្រាប់កោយអីហើយក៏យកប្រពន្ធមករស់នៅជាមួយគ្នាបាទរស់នៅជាមួយគ្នាពេលដែលមកប្រពន្ធមករស់នៅជាមួយគ្នាហើយគាត់ជាមេការនាយឃ្លាំងមួយឃ្លាំងធំគាត់ថាការងារឃ្លាំងដើរមួយថ្ងៃតាំងដើរវាលផងតាំងដើរនៅក្នុងឃ្លាំងផងចង់សឹកជើងដល់កលៀនមួយថ្ងៃអញ្ចឹងដល់ពេលនោះអន្តិតនេះអន្តិតនេះឈ្មោះអាទិត្យទេមិនមែនឈ្មោះអន្តិតបានបួសជាលោកអីទេឈ្មោះអាទិត្យទេអឺគាត់គឺជាអ្នកមើលការខុសត្រូវរួមបាទរួមណារួមទាំងអស់បាទមើលរួមទាំងអស់ជំនួសតកែអីបានតែរឿងទូនទីអីខ្ញុំមិនដឹងទេវារឿងក្នុងហ្នឹងហើយការចែករំលែកនេះគឺរបស់ទឹកទេអ្នកនិយាយបាទទឹកទេគាត់អ្នកប្រពន្ធណាគេសុំប្រពន្ធពួកម៉ាណាពេលដែលពួកគាត់បានរស់នៅមួយគ្នាយ៉ាងមានក្តីសុខណាស់គាត់ក៏សប្បាយទៅណាក៏ទៅមួយគ្នាថ្ងៃសម្រាប់បាយអីគឺថាជុំគ្នាទឹកគាត់ទិញម្ហូបមួយមុខមក បាយគេមកកញ្ចប់មកហូបជុំគ្នាទៅជារៀងរាល់ថ្ងៃ។ ការទំនាក់ទំនងល្អជាមួយនឹងពួកគាត់ធ្វើឲ្យមិត្តភាពរបស់គាត់នេះមានអនុស្សាវរីយ៍ល្អជាខ្លាំង បាទ ជាខ្លាំង។ ប៉ុន្តែមិនយូរប៉ុន្មាន បូរ៉ាគាត់មិនដឹងថាបូរ៉ាស្រឡាញ់ប្រពន្ធឬក៏ចិត្តមួយចង់ធ្វើបែបប្រពន្ធទេ ប្រពន្ធរបស់គាត់ដើរទៅណាមួយជំហានក៏មិនបាន ចង់ទៅផ្សារ ទៅទិញបាយ ទៅទិញម្ហូប ទៅទិញអីមកវិញ តែងតែត្រូវមាត់បូរ៉ាហើយ។ បូរ៉ាគាត់មានសិទ្ធិប្រើប្រាស់ពាក្យសម្ដីគ្រប់គ្រងមនុស្ស ប៉ុន្តែគាត់ភ្លេចគិតថាប្រពន្ធមិនមែនជាបុគ្គលិកក្រោមឱវាទទេ។ នេះទឹកគាត់និយាយណា គាត់ថាមិនមែនទេបូរ៉ា តាមពិតបូរ៉ាមិត្តភក្តិខ្ញុំជាមនុស្សល្អពីដើម ប៉ុន្តែពេលដែលគាត់មានប្រពន្ធ បែរជាគាត់ប្រច័នប្រពន្ធ ស្ដីថានៅមុខផឹកស្វឹងមក គឺគាត់ឡូឡាផ្អើលគេផ្អើលឯង។ អានេះជាចំណុចពីដំបូងដែលគាត់គិតថាហេតុអីបានជាបូរ៉ាពេលដែលមានប្រពន្ធក្លាយទៅជាមនុស្សថ្មី ហើយលើជាថ្មី ដោយសារតែមោទនភាព មោទនៈខ្លួនឯងណា ជ្រុលតែខ្លួនឯងជាមេ ជាអ្នកគ្រប់គ្រងម្នាក់នៅក្នុងនោះ ចឹងហើយមានការស្ដីបន្ទោសរវាងបុគ្គលិក ប៉ុន្តែវារៀលដាលទៅដល់ប៉ះប្រពន្ធ ភ្លេចគិតថាប្រពន្ធមិនមែនជាបុគ្គលិករបស់ក្រុមហ៊ុននោះទេ។ ការស្ដីបន្ទោសរបៀបនេះធ្វើឲ្យមានភាពអាម៉ាស់ បាក់មុខបាក់មាត់ ខ្មាស់គេ។ ចឹងប្រពន្ធនោះគាត់មានអារម្មណ៍មានចិត្តខ្មាស់គេ មានចិត្តខ្មាស់គេ។ តដល់ពេលដែលថ្ងៃមួយ ចុងភៅនៅក្នុងកន្លែងនោះត្រូវបានលាឈប់ បាទ លាឈប់។ ចឹងហើយចុងភៅអ្នកនៅក្នុងក្រុមហ៊ុននោះត្រូវបានជ្រើសរើស ត្រូវបានជ្រើសរើសយកអូនដានីនេះជាប្រពន្ធរបស់បូរ៉ានេះទៅធ្វើការនៅចង្ក្រានបាយ។ គាត់មិនមែនជាចុងភៅទេ គាត់ថាគាត់ជាជំនួយការជួយទិញម្ហូប ចិត្តបន្លែ ឬក៏រៀបចំចានឆ្នាំងចក្រានចានឆ្នាំងអីឲ្យស្អាតតែប៉ុណ្្នឹងឯង គាត់មិនបានទៅអីនេះទេ តែគាត់មានប្រាក់ខែហើយ។ តើតែពេលគាត់បានទៅធ្វើការនៅទីនោះ ដោយបានការចង្អុលបង្ហាញ ឬក៏ការយកចិត្តទុកដាក់ពីថៅកែឃ្លាំងមួយនោះ ធ្វើឲ្យគាត់មានជីវភាពល្អបន្តិច ប៉ុន្តែប្តីគាត់បង្កើនការប្រច័ណ្ឌ និងបង្កើនការស្ដីបន្ទោសនៅនឹងមុខគេ ធ្វើឲ្យគាត់មានចិត្តអអន់សពន់ចិត្តជាខ្លាំង បាទ។ ហើយបើនៅក្នុងរោងបាយនោះ វាតែងតែមានអ្នកអង្គុយហូបបាយ ហើយតែពេលអង្គុយហូបបាយអញ្ចឹង នៅបុរាណនេះគាត់ថា បុរាណនេះពេលគាត់ពេលទឹកនេះមកហូបបាយ បុរាណតែងតែកលឹង ឬក៏មានអ្នកណាឲ្យទាំងចូលក្នុងរោងបាយហ្នឹង បុរាណតែងតែកលឹង បាទ តែកលឹងសួរស្ដីបន្ទោស លេមលើមលេមលើមអញ្ចឹងទៅ។ តែពេលយប់ឡើងទៅលឺមាត់ទៅ ពេលអត់អញ្ចឹង មាននេះនេះអញ្ចឹងទៅ ក៏ចូលមកថាឲ្យនៅក្នុងចក្រានអញ្ចឹង។ គាត់ថាឃើញសកម្មភាពបែបនេះ គាត់សែនពិបាកនឹងទទួលយកជាខ្លាំង។ តែបើសិនគាត់ឲ្យមើលទៅចិត្តគំនិតរបស់អូនដានី អូនដានីគឺជាមនុស្សម្ដែលមានចិត្តល្អប្រសើរបំផុត ដែលសំបីតែគិតថាផិតក្បត់ជាមួយនឹងប្តី ក៏មិនដែលមានចិត្តគំនិតផិតក្បត់ដែរ។ ហើយមនុស្សនៅក្នុងក្រុមហ៊ុននោះមានមនុស្សជាច្រើនតែងតែលេងសើចពាក្យសម្ដី ឬក៏ទៅអង្គុយញ៉ាំអីក្នុងនោះ វាជារឿងធម្មតា បាទ ជារឿងធម្មតា។ ប៉ុន្តែបុរាណនៅតែប្រច័នគ្រប់មនុស្ស គ្មានអ្នកណាដែលមិនប្រច័នទេ បាទ មិនប្រច័នទេ។ ហើយគាត់ក៏បានទឹកគាត់ថា គាត់បានប្រាប់បុរាថា បុរាបើសិនជាបុរាឯងស្ដីបន្ទោសនេះ បុរាឯងសាកយកអារម្មណ៍មួយទៅគិតថា បើគេស្ដីឲ្យយើងនៅមុខមហាជន ឬនៅជុំមិត្តភក្តិ តើយើងមានចិត្តគំនិតខ្មាស់គេទេ? បាទ មានចិត្តគំនិតខ្មាស់គេអត់? ទឹកគាត់បានប្រាប់ណា ប៉ុន្តែទឹកគាត់ប្រាប់ថា បុរាខ្ញុំនិយាយនេះដោយសារតែយើងជាមុខមិត្តភក្តិនឹងគ្នា ហើយខ្ញុំគិតថាការនិយាយនេះគឺចង់ឲ្យបុរាឯងឲ្យតម្លៃប្រពន្ធដែលរៀបការពេញច្បាប់។ មិនត្រូវនិយាយពាក្យដូចនេះទេបាទកុំនិយាយបរាឯងកុំនិយាយនិយាយទៅអីនិយាយចឹងចឹងគ្នាខ្មាស់គេណាប្រពន្ធរៀបចំពេញច្បាប់ណាឪពុកម្ដាយយើងទៅសុំគេបានគេរៀបការឲ្យយើងណាហើយយើងយកមកត្រូវដឹងថាឪពុកម្ដាយគេគេស្រឡាញ់ណាកូនគេអើគេបកគលឲ្យយើងមានន័យថាឲ្យយើងនឹងមើលថែទុកដាក់ទំនុកបំរុងគ្រប់បែបយ៉ាងហើយស្ដីបន្ទោសថាបានប៉ុន្តែមិនត្រូវការដៀលខ្មេះទេបងប្អូនសាកគិតទៅមើលថាមនុស្សប្រុសមនុស្សស្រីដូចតែគ្នាមិនខុសទេកាលយើងនៅជាឪពុកម្ដាយកាលយើងនៅជាមួយនឹងឪពុកម្ដាយឪពុកម្ដាយតែងតែស្ដីបន្ទោសណែនាំអប់រំគ្រប់បែបយ៉ាងបាទកូនគេក៏ដូចគ្នាពេលដែលគេឲ្យកូនគេមកយើងណាគេទុកចិត្តយើងគេជឿជាក់យើងណាហើយបើយើងយកគេមកហើយបរាឯងជាគេស្ដីគេគ្រប់បែបយ៉ាងគ្រប់កន្លែងដែលអាចជេរបានគឺតែស្ដីថាបន្ទោសបានហ្នឹងគេក៏មានចិត្តគេក៏មានការអៀនខ្មាស់ដូចគ្នាដែរមនុស្សគេក៏មានសេចក្តីខ្លាចនោះដូចគ្នាដែរហើយបើយើងមិនស្រឡាញ់គេយើងយកគេមកទៅអីយើងយកមកគេមកទៅអីគាត់ថាអាទិត្យណាអាទិត្យថាបូរ៉ាឆ្លើយមកយ៉ាងទំមឹសយ៉ាងទំមឹសហ្មងណាហើយថារឿងគ្រួសារអញជារឿងរបស់អញទេមិនមែនជារឿងរបស់ឯងទឹកថាបើសិនណាជាឯងយល់ថាអញជាពួកម៉ាក់ចូលឯងប្រើពាក្យឲ្យបានល្អហើយបើសិនជាមិនជឿមិនទុកចិត្តមិនបាននេះទេមិនបានជាមិត្តភក្តិនឹងគ្នាយូរទេអញមិនចង់និយាយស្ដីអីទេព្រោះអញខ្ជិលនឹងប្រើពាក្យផ្សេងផ្សេងណាព្រោះអញវាអញឃើញវានេះពេកអញឃើញវារញអាក្រក់ពេកហើយអ្នកទាំងឡាយអ្នកនៅក្នុងកន្លែងយើងក៏គេមិនសប្បាយចិត្តជាមួយយើងដែរអានោះឆ្លើយមកទាំងងងើលថាអាណាចូលចិត្តក៏ចូលចិត្តទៅអាណាមិនចូលចិត្តក៏ហីទៅពីព្រោះអញជាមេវាអញជាអ្នកប្រើពួកអ្នកទាំងអស់គ្នានេះអើចឹងបូរ៉ាត្រូវអាទិត្យត្រូវបានដកពាក្យមួយឃ្លាដែលថាបើចឹងឯងធ្វើតាមចិត្តតាមអារម្មណ៍ឯងចោះកុំឲ្យប៉ះពាល់ទៅលើអ្នកដទៃដែលគេមិនដឹងអីទៅលើមិនដឹងអីថ្ងៃមួយគាត់បានឮសូរជជែកគ្នារឿងប្រច័នជាមួយអ្នកនេះជាមួយអ្នកនោះជាពិសេសប្រច័នថាទៅផ្សាររាល់ថ្ងៃទៅផ្សារមិនដឹងទៅជួបជាមួយនឹងអ្នកណាទេហេតុអីបានទៅផ្សារយូរយូរម្លេះយូរយូរម្លេះស្ដីបន្ទោសសំបីតែទៅផ្សារសំបីតែទៅទិញនេះទិញនោះសំបីតែអ្នកចូលស៊ីអីបាយនៅនឹងអង្គុយរៀងយូរតិចក៏ត្រូវតែមានចិត្តគំនិតមួយចេះប្រច័នគ្នាដែរបាទហើយពេលយប់ឡើងត្រូវល្អូចឹងហ្មងបាទត្រូវល្អូថ្ងៃមួយគាត់បានសួរទៅអូនដានីថាដានីឯងកុំខឹងខ្ញុំមិនអាចណែនាំដល់ដានីឯងហើយនឹងបូរ៉ាបានទេដោយសារបូរ៉ាប្រើពាក្យមិនពីរោះមកដាក់ខ្ញុំច្រើនលើកមកហើយអញ្ចឹងហើយខ្ញុំឈប់និយាយហើយអនឯងធ្វើអីធ្វើទៅគាត់ថាខ្ញុំគ្មានអ្នកណាជួយគិតខ្ញុំទេខ្ញុំមានតែបងឯងដែលជាមិត្តភក្តិគាត់ប៉ុន្តែរហូតមកដល់ពេលនេះខ្ញុំពិបាកនឹងទទួលយករាល់សម្ដីនឹងកាយពីការរបស់គាត់មកដាក់ខ្ញុំណាចឹងហើយខ្ញុំប្រហែលជាមិនយូរប៉ុន្មានទេខ្ញុំនឹងទៅនៅស្រុកវិញហើយទោះបីគាត់ទៅក៏ទៅគាត់មិនទៅក៏ហីទៅខ្ញុំអាចនឹងចែកផ្លូវគ្នាបាទគាត់ចែកផ្លូវគ្នាដល់ពេលដែលពួកគាត់និយាយដូចនេះខាងនេះខាងទឹកនេះគាត់ថាធ្វើអីធ្វើទៅខ្ញុំអត់ដឹងទេពីព្រោះមុនដោយសារតែជាមិត្តភក្តិទើបខ្ញុំជួយណែនាំខ្លះប៉ុន្តែឥឡូវខ្ញុំលែងហើយខ្ញុំលែងខ្វល់ហើយបាទការងារយើងធ្វើផ្សេងគ្នាបាយហូបដួសហូបផ្សេងគ្នាអញ្ចឹងខ្ញុំអត់មានត្រូវអីនិយាយជាមួយនឹងបូរ៉ាទេគ្រួសារអូនឯងដោះស្រាយដោយខ្លួនឯងចុះអូនឯងចង់ធ្វើអីធ្វើតាមអារម្មណ៍ធ្វើចិត្តអូនឯងទៅខ្ញុំសួរទៅអាទិត្យថាទិត្យឯងនិយាយហ្នឹងមានអ្នកគ្រប់គ្រងហ៎ គាត់ថាពេលខ្លះគាត់ពិបាកពេកគាត់ថាទៅហើយបុគ្គលិកទាំងអស់នៅក្នុងនោះទាំងកម្មករទាំងបុគ្គលិកគ្រប់បែបយ៉ាងគេនៅតែស្រឡាញ់អាណិតស្រឡាញ់អាណិតអូននីដែលថាគាត់មើលទៅគាត់មិនដែលមានធ្វើអីឲ្យមានកំហុសឆ្គងប៉ុន្តែការប្រច័នចេញចរិតរបស់ប្តីគាត់មកវាហាក់ដូចជាពិបាកហើយបូរ៉ាទាំងការនិយាយស្ដីរបស់គាត់បាត់បង់ការគ្រប់ពាក្យសម្ដីជាអ្នកគ្រប់គ្រងបាត់ទៅហើយគាត់ថាបូរ៉ាពេលក្រោយនេះគឺអត់មានពាក្យអីដែលត្រូវល្អចិត្តជាអ្នកគ្រប់គ្រងចិត្តជាអ្នកដឹកនាំមនុស្សទេបាទមិនដឹងយុទ្ធសាស្ត្រក្នុងការដឹកនាំគាត់នេះវាធ្លាក់ទៅដល់កម្រិតណាទេទៅបើគាត់នេះបាត់បង់ទាំងអស់ធ្វើឲ្យបុគ្គលិកនៅក្នុងក្រុមហ៊ុននោះមានការស្អប់ហើយនឹងមានការថយចុះដូចគ្នាអ្នកខ្លះក៏គេអត់ទ្រាំនឹងសម្ដីមិនបានក៏គេលាឈប់គេសុំទៅធ្វើការកន្លែងផ្សេងបាទអ្នកខ្លះក៏គេប្រាប់ទៅមេទៅអីចឹងទៅអ្នករីឯពេលដែលអ្នកមួយដែលគេមកយកអីវ៉ាន់យកអីនៅឃ្លាំងចឹងណាពេលខ្លះគ្នាក៏ដើរចូលទៅចក្រានទៅដើម្បីរកទឹកហូបទឹកអីចឹងទៅក៏នេះបុរាណនេះតែងតែដើរទៅតាមមើលឃ្លាំមើលដែរអាទិត្យគាត់ឃើញសកម្មភាពដូចនេះគាត់ពិបាកក្នុងចិត្តបំផុតបាទពិបាកក្នុងចិត្តបំផុតហើយគាត់ថ្ងៃមួយគាត់ប្រាប់ពេលដែលពួកទាំងអស់គ្នានោះគាត់បានប្រាប់ទៅមេរបស់គាត់ជាតាកែរបស់គាត់នៅក្នុងឃ្លាំងនោះគាត់ថាគាត់ពុំពិបាកនឹងទទួលយកពាក្យសម្ដីអ្នកគ្រប់គ្រងណាស់ឥឡូវគាត់ប្រហែលជាអាចសុំទៅរកមានកន្លែងធ្វើគាត់សុំទៅនៅកន្លែងផ្សេងបាទគាត់ថាថ្ងៃមួយពេលដែលគាត់បានទទួលពាក្យពីកម្មករបុគ្គលិកនៅក្នុងក្រុមហ៊ុនទាំងអស់គាត់បានប្រជុំគ្នាគាត់ជុំគ្នាក៏មានការលើកឡើងជាច្រើនតែពាក់ព័ន្ធគាត់បើកចំហឲ្យមានសំណួរហើយគាត់នឹងដោះស្រាយបុគ្គលម្នាក់ដែលជាកម្មករនៅទីនោះដែរគាត់បាននិយាយថាគាត់ថាខ្ញុំមានការមានអារម្មណ៍មួយមិនសប្បាយចិត្តជាមួយនឹងបងបូរ៉ាដែលគាត់ប្រើសម្ដីនិងកាយវិការអសុរោះមកលើពួកខ្ញុំទាំងអស់គ្នាពួកគាត់ក៏ជាស៊ីប្រាក់ខែរបស់ថៅកែខ្ញុំក៏ស៊ីប្រាក់ខែរបស់ថៅកែប៉ុន្តែសូមឲ្យអ្នកគ្រប់គ្រងមានពាក្យសម្ដីពីរោះបន្តិចទាំងការប្រើមនុស្សឲ្យមានចិត្តសាស្ត្រនិងមនោគមវិជ្ជាច្បាស់លាស់កុំចេះតែស្ដីចេះតែបន្ទោសថាមិនត្រូវរឿងដោយយកកំហឹងគ្រួសារមកបោកលោកជាមួយនឹងការងារខ្ញុំសរសើរនៅសំណួររបស់បងប្រុសដែលគាត់បានដាក់មកដែលគាត់បានដាក់មកអញ្ចឹងខ្ញុំសូមសរសើរគាត់សូមសរសើរគាត់មែនទែនពេលនោះតកែបានប្រាប់ថាមានជាច្រើនអញ្ចឹងរឿងដែលយើងត្រូវដោះស្រាយខ្ញុំមិនចោទទៅលើអ្នកណាម្នាក់ទេប៉ុន្តែបងប្អូនទាំងអស់គ្នាជាអ្នកមកពីខេត្តផ្សេងគ្នាមកធ្វើការជាមួយគ្នាគឺត្រូវចេះស្រឡាញ់គ្នាហើយនឹងចេះប្រើពាក្យសម្ដីគោរពគ្នាទៅវិញទៅមកធ្វើការតាមទូនាទីរបស់ខ្លួនហើយកុំឲ្យមានការបោកលោកហើយគាត់សួរថាចោះការបោកលោកគ្រួសារហ្នឹងវាយ៉ាងម៉េចបានចេះយករឿងគ្រួសារមកបោកលោកជាមួយការងារគាត់ថារឿងគ្រួសារគាត់ប្រច័នប្រពន្ធអ្នកណាក៏ប្រច័នអ្នកណាក៏ប្រច័នទៅណាក៏ប្រច័នអាអ្នកមកយើងមកយកអីវ៉ាន់ក៏ប្រច័នគេក៏ស្ដីឲ្យប្រពន្ធថាឲ្យប្រពន្ធហើយដល់ពេលស្ដីឲ្យប្រពន្ធថាឲ្យប្រពន្ធនោះធ្លាយមកតដល់យើងជាអ្នកបុគ្គលិកនៅក្នុងក្រុមហ៊ុននេះនេះជាវាមិនល្អទេគាត់សួរទៅទឹកបានថាទឹកឯងជាអ្នកគ្រប់គ្រងនៅទីនេះហេតុអីបានមិនមានការចំណាត់ការណាជួយអប់រំទៅព្រោះទឹកឯងមកធ្វើការនេះពីរនាក់គេពួកបាននឹងគ្នាទឹកថាខ្ញុំបាននិយាយជាមួយនឹងមិត្តភក្តិខ្ញុំហើយប៉ុន្តែការដែលខ្ញុំនិយាយគាត់មិនទទួលយកទេគាត់បានបាត់បង់នៅសេចក្តីថ្លៃថ្នូរពាក្យសម្ដីនិងកាយវិការសិលធម៌មួយចំនួនបាត់បង់ទៅហើយចិត្តសាស្ត្រក្នុងការប្រើចិត្តសាស្ត្រក្នុងការនិយាយក៏មិនមានដែរខ្ញុំចម្លែកដែរ។ ខ្ញុំបានណែនាំហើយមិនមែនខ្ញុំមិនណែនាំទេមេតកែបាទចឹងហើយនេះបុរាណនេះពេលដែលគេនិយាយដូចនេះគាត់ក៏បានសារភាពថាគាត់មានទំនាស់ពាក្យសម្ដីជាមួយនឹងគ្រួសារមែនហើយពេលដែលនោះគាត់ចេះតែមានចំហាយនឹងពាក្យសម្ដីធ្ងន់ធ្ងរទៅលើបងប្អូនឥឡូវគាត់សុំទោសនឹងធ្វើការងារជាបន្តការងារនោះទៅបានដោះស្រាយរាល់ប្រជុំនឹងបញ្ហាតកែគាត់ថាអត់មានអីទេតកែបងគាត់ទឹកគាត់ថាអូមនុស្សដែលល្អបំផុតគ្មានរារែកអល់ឯងអីទេឲ្យធ្វើអីធ្វើហ្នឹងតកែគាត់ជាមនុស្សម្នាក់ដែលគេហៅថាបើឲ្យយើងធ្វើអីហើយយើងធ្វើដោយមិនសង្កត់មិនគៀបបង្កត់ទេហើយអ្នកណាមានតួនាទីអីអ្នកធ្វើហ្នឹងទៅហាមកុំលូកលាំការងារទេគេបានហើយបាទតែសិតតែមានការងារធ្វើខ្លួនតើចឹងมันបានប្រហែលខែទេបងប្អូនស្រាប់តែមានរឿងកើតឡើងមានរឿងកើតឡើងមានគឺកើតឡើងក៏គាត់ថាមកអញឥឡូវអញនិយាយមកឯងភាសាទៀតមកឲ្យពីរអ្នកជុំគ្នាមកកុំឲ្យបែករឿងដល់តកែហើយបើសិនជាឯងឈប់ហើយបើសិនជាឯងធ្វើបានឯងឈប់ទៅហើយបើសិនជាឯងថាគិតថាឯងធ្វើបើសិនឯងធ្វើបានឯងធ្វើបន្តប៉ុន្តែឯងធ្វើមិនបានទេឯងឈប់ទៅហើយបើឯងនេះអញឈប់អញខ្ជិលនៅនេះណាកុំឲ្យឯងទៅប្រច័នគេគ្រប់គ្នាអញ្ចឹងសំបីតែគ្នានិយាយរកគ្នាមួយម៉ាត់ហើយមនុស្សនៅរស់នៅធ្វើការជាមួយគ្នាអត់មានសំណួរចម្លើយណាសួរគ្នាឆ្លងឆ្លើយគ្នាឯងគិតតែស្ដីគិតតែបន្ទោសថាមួយម៉ាត់ណាប្រច័នណាត់ណាប្រច័នឯងសួរត្រង់មើលអានឹងស្រឡាញ់ឯងក៏ស្អប់ឯងសួរត្រង់មើលឯងស្រឡាញ់គឺឯងស្អប់ដល់ពេលនោះខាងស្រីគាត់និយាយមកវិញគាត់ថាមែនណាខ្ញុំពេលនេះក៏ខ្ញុំអស់មានអារម្មណ៍គិតជាមួយគាត់ដែរខ្ញុំអីសំបីតែខ្ញុំគិតថាខ្ញុំផាត់ខ្ញុំគាត់ពីគាត់ក៏ខ្ញុំអត់ដែលមានគំនិតថាគិតផាត់ឬក៏មានចិត្តទៅលើបរិះណាម្នាក់អត់ទេបងខ្ញុំនិយាយត្រង់មកអត់ហ្នឹងអូនដានីគាត់និយាយអញ្ចឹងហើយដល់ពេលអាទិត្យគាត់ថាអូនដានីថាបងឯងសម្រេចចិត្តទៅខ្ញុំក៏អត់ធ្វើការនៅទីនេះដែរបើសិនជាបងឯងកែប្រែខ្ញុំធ្វើការនៅនេះបន្តហើយបើសិនជាបងឯងស្អប់ខ្ញុំកុំប្រច័នខ្ញុំបាទបើប្រច័នដោយស្រឡាញ់កុំហួសហេតុពេកហើយបើសិនជាស្អប់ខ្ញុំទៅផ្ទះខ្ញុំមានម៉ែមានឪមានស្រែមានភ្លឺធ្វើតាខ្ញុំទៅផ្ទះខ្ញុំវិញខ្ញុំថាអូនឯងនិយាយអីបុរាណនិយាយអន្តិតក៏ថានិយាយអីក៏និយាយទៅប៉ុន្តែខ្ញុំចង់និយាយប៉ុណ្ណឹងទេព្រោះខ្ញុំក៏អស់មានអីត្រូវនិយាយជាមួយអ្នកឯងដែរពេលដែលប្រពន្ធក៏ថាអញ្ចឹងបូរ៉ាក៏ថាអញ្ចឹងអាទិត្យឆ្លើយមកផុងថាឯងសំគំនិតគ្នាមែនឯងធ្លាប់និយាយតំណាក់តំណងគ្នាមែនពួកឯងពីរនាក់នេះបានជាឯងមកនិយាយពាក្យដូចគ្នាពាក្យដូចគ្នាហ៎អញ្ចឹងមានន័យថាពួកឯងមានតំណាក់តំណងមួយគ្នាហើយឯងសំគំនិតជាមួយគ្នាហើយតែថាឯងកុំនិយាយដូចនេះវាមិនត្រូវទេថានិយាយមិនត្រូវមិនអានោះតមកផុងទៅបារាថាបើឯងចង់បានឯងយកទៅឯងយកទៅឯងថាបើឯងប្រច័នទឹកថាណែឯងនិយាយឲ្យបានល្អជាងនេះបន្តិចទៀតហើយបើសិនជាឯងពិតប្រកបថាឯងប្រច័នប្រពន្ធជាមួយអញវិញអញ្ចឹងឲ្យអញសុំមកឲ្យអញសុំមកព្រោះអញឃើញធ្វើឯងធ្វើបាបគេនេះវាឆ្អែតឆ្អល់ពេកបាទធ្វើការវាឆ្អែតឆ្អល់ពេកធ្វើបាបគ្នាព្រោះនៅក្នុងមុខក្នុងភ្នែកអញថាមនុស្សដែលល្អអត់មានណាល្អជាងនាងទេព្រោះមនុស្សដែលអញរស់នៅជាមួយប៉ុណ្ណេះអញឃើញធ្វើការមិនដែលសម្រាប់បាទមិនដែលសម្រាប់ទេសំបីអ្នករស់នៅក្នុងនេះក៏គេស្រឡាញ់ចូលចិត្តគាត់ដែរអើដល់ប្រុសដល់ពួកឯងស្រឡាញ់ហ្នឹងហើយបាទអញប្រច័នហ្នឹងពួកឯងមានការតំណាក់នងស្រឡាញ់ហួសស្រឡាញ់ជ្រុលទឹកថាបានចោតគាត់មកយ៉ាងក្តឹងក្តងហ្មងថាសំខាន់ជាមួយខ្ញុំនឹងហ្មងតែគាត់អត់ដែលមានចិត្តមានគំនិតទេប៉ុន្តែគាត់មានចិត្តអាណិតបាទអាណិតអីអាណិតដោយថាថ្ងៃណាក៏ថ្ងៃគេស្ដីឲ្យថ្ងៃណាក៏ថ្ងៃគេថាអញ្ចឹងពេលអានោះគឺប្រច័នគាត់មែនតើចាន់ទឹកមែនតើទឹកថាឥឡូវបើប្រច័នមួយអញមែនឥឡូវអញសុំមកប្រពន្ធនឹងអញសុំមកហើយអញសុំហើយអញយកចេញពីទីនេះប្រពន្ធទឹកនេះបានថាអីបងបើឯងសុំប្រពន្ធដូចសុំនេះមកថាអត់ទេគេប្រច័នជាមួយបង ហើយឡើយបងសួរបើសិនជាគាត់ប្រច័នចេះហើយគាត់ឲ្យគាត់លែងខ្លួនឯងគាត់បកគលខ្លួនឯងឲ្យបងនេះទៅខ្លួនឯងគិតមិនតែខ្ញុំអត់អាចធ្វើបានទេបងហើយធ្វើបានទេខ្ញុំមិនអាចធ្វើបានទេអូនអានេះប្រកែកយ៉ាងដាច់អហង្ការប៉ុន្តែទឹកប៉ុន្តែបុរាណនៅតែយកទៅយកទៅអញអស់ចិត្តហើយយកទៅពួកឯងយកគ្នាទៅយកគ្នាទៅបើពួកឯងអញពួកឯងនៅតែមានទំនាក់ទំនងគ្នានិយាយអីស្រស់ស្រួលគ្នាមិនខ្វែងគំនិតគ្នាពួកឯងនិយាយមកគំនិតដូចគ្នាមានន័យថាផែនការពួកឯងរៀបនឹងនិយាយហើយបុរាចោតទឹកចោតប្រពន្ធអញ្ចឹងអើបើថាទៅបើឥឡូវបើឯងលែងទៅអញយកអញសុំទៅបើឯងលែងអញយកបើឯងអត់លែងអញអត់យកទេអញនឹងចាក់ចេញពីទីនេះតរពេលអញ្ចឹងហៅតកែផ្អើលរឿងដល់តកែបងប្អូនបាទផ្អើលរឿងដល់តកែរឿងដល់តកែទឹកគាត់ហៅតកែមកថាច្វាយខ្ញុំសុំឈប់ពីការងារហើយថាអីមិនបានត្រូវឈប់ថាអត់ទេអឺបុរាគាត់ប្រច័នប្រពន្ធជាមួយនឹងខ្ញុំឥឡូវហ្នឹងពួកគាត់បានឆ្លោះប្រកែកគ្នាលែងលះគ្នាអឺហើយខ្ញុំគាត់ថាបើស្រឡាញ់នេះឲ្យយកគ្នាទៅតែខ្ញុំមិនដែលបានគិតទេប៉ុន្តែឥឡូវនេះខ្ញុំសុំប្រពន្ធគាត់ខ្ញុំសុំប្រពន្ធគាត់ខ្ញុំសុំចាក់ចេញពីទីអត់រស់នៅនេះទៀតទេសុំទៅរកការងារធ្វើផ្សេងគាត់ថាអេគាត់ថាតកែគាត់មនុស្សដែលអស់ចាបំផុតគាត់ថាអេពួកឯងអញដែលលឺទេអាហេតុអីបានត្រូវអឺសុំប្រពន្ធគេហេតុអីអាកនោះមិនបានត្រូវឲ្យប្រពន្ធទៅគេវាយ៉ាងម៉េចអីមកទៅគាត់ថាអត់មានអីទេគាត់ថាគាត់វាប្រច័នហើយគាត់ការប្រើប្រាស់ពាក្យសម្ដីអីវាបាត់បង់សិលធម៌បាត់បង់ជាអ្នកដឹកនាំឲ្យអស់លីងហ្នឹងថ្ងៃហ្នឹងអញ្ចឹងវាទៅជារឿងហ្នឹងហើយពេលគាត់ប្រច័នមកខ្ញុំខ្លាំងសូម្បីតែខ្ញុំមិនដែលគិតបន្តិចទេហើយខ្ញុំអត់ដែលមានចិត្តថាស្រឡាញ់ទេប៉ុន្តែការនិយាយហ្នឹងខ្ញុំធ្លាប់និយាយណែនាំអប់រំច្រើនតែឥឡូវវាការអប់រំរបស់ខ្ញុំនេះទៅជារឿងការគេប្រច័នខ្ញុំនេះឥឡូវមានអីមានថាបើគេបោះបង់គេនេះហើយលោកវាប្រច័នខ្ញុំខ្ញុំសុំបាទខ្ញុំថាសុំប្រពន្ធសុំអីមែនអញមិនដែលលឺអញមិនដែលយល់ទេហើយគាត់ហៅមកជុំនេះថាឥឡូវវាម៉េចបូរ៉ាបើថាអត់ទេខ្ញុំអត់យកខ្ញុំអត់យកទៀតទេខ្ញុំឲ្យគាត់ឲ្យពួកម៉ាក់ខ្ញុំចុះអាទិត្យចុះអូពួយអ្នកនេះមិនដឹងតំណតំណងគ្នាយូរប៉ុណ្ណាមកទេអញ្ចឹងបានអាទិត្យវាព្យាយាមណែនាំខ្ញុំតកែគាត់និយាយនៅមុខទាំង3នាក់ហ្នឹងថាពួកឯងពេលដែលគេណែនាំយើងអត់ទទួលយកពាក្យល្អរបស់គេទេតែមើលឃើញទៅផ្លូវផ្សេងទៅវិញត្រូវចេះថ្លឹងថ្លែងថាពាក្យសម្ដីនឹងគេនិយាយចង់ឲ្យយើងល្អឬក៏គេនិយាយឲ្យបំបែកបំបាក់យើងយើងត្រូវយល់ហើយបើសិនជាឯងនៅតែគិតចឹងអាហ្នឹងការរស់នៅជាមួយនឹងអ្នកណាមិនសុខដែរបើរស់នៅជាមួយប្រពន្ធក៏មិនសុខរស់ជាមួយប្តីក៏មិនសុខដែរអាប្តីប្រពន្ធក៏មិនសុខរស់នៅជាមួយនឹងបុគ្គលិកមិត្តភ័ក្តិក៏នៅអត់សុខដែរដោយសារតែយើងមិនទទួលយកការរិះគន់ការអប់រំពាក្យល្អល្អអញ្ចឹងអត់ទេអត់ទទួលយកល្អបាទចឹងហើយគាត់ក៏ថាស្រាច់ឯងអញ្ចឹងហើយបើសិនជាឯងអញ្ចឹងអាហ្នឹងអត់ដឹងធ្វើម៉េចទេឥឡូវទឹកឯងចេះឥឡូវទឹកឯងខ្ញុំបដូរមនុស្សគ្រប់គ្រងណាឲ្យអាឃ្លាំងនោះឲ្យទឹកឯងហ្នឹងទៅគ្រប់គ្រងឃ្លាំងនោះទៅហើយឲ្យចាំឲ្យអានោះមកនេះវិញមកជួយមើលការងារនេះវិញហើយគាត់ក៏គាត់ថាខ្ញុំទៅនឹងអត់អីខ្ញុំធ្វើតាមការមេបែងចែកចោះតែរឿងប្រពន្ធនេះគឺគាត់មិនទាន់ទៅជាមួយទឹកទេបាទប៉ុន្តែអត់ការអត់នៅមួយគ្នាទេនាងគេទៅផ្ទះហើយគេទៅផ្ទះគេទៅរៀបចំធ្វើអីណាគេទៅផ្ទះគេទឹកក៏គេចេញនោះក៏ទៅហើយគេចោទថាទឹកហ្នឹងទៅជាមួយនឹងប្រពន្ធគេតាមពិតនាងអត់ទេនាងគេទៅផ្ទះហើយបានហៅវរានេះទៅដោះស្រាយការងារហ្នឹងនៅក្នុងនោះវិញបាទដោះស្រាយនោះបញ្ចប់រឿងទៅពេលបញ្ចប់រឿងទៅអឺគាត់បានតំណតំណងគ្នាទៅមកសួររបូរ៉ានៅណាអាទិត្យនៅណាអញ្ចឹងក៏សុំតកែធ្វើការមួយទឹកទៅក៏ពួកនោះគេបានស្រឡាញ់គ្នារស់នៅមួយគ្នាទៅមានក្តីសុខរបស់គេទៅគាត់ថាគឺរាប់ដែលប្រពន្ធដែលខ្ញុំសុំពីពួកម៉ាក់ដែលគេប្រច័នខ្ញុំឯណាហើយខ្ញុំសុំគេនេះរហូតដល់ពេលនេះខ្ញុំមានកូនដល់13នាក់នោះបងកូនខ្ញុំរៀនបានប្រកែទាំងអស់ហើយជីវភាពគ្រួសាររបស់ខ្ញុំរស់នៅជាមួយតកែរហូតបាទដល់ជាង10ឆ្នាំទើបខ្ញុំឈប់ពីគាត់ទៅរកស៊ីខ្លួនឯងបាទតកែគាត់ជួយទោះបីគាត់ឲ្យប្រពន្ធគាត់នឹងជាអ្នកដាំឆ្លដដែលប្រាក់ខែគាត់បូកចូលគ្នាទៅបានអឺអឺបានច្រើនអញ្ចឹងគាត់សំទៅមានទិញផ្ទះនៅភូមិនៅអីហើយបានកូនបានរៀនបានសូត្រអីល្អរបស់គាត់រហូតមកដល់បច្ចុប្បន្ននេះអញ្ចឹងប្រពន្ធដែលសុំពីគេនេះ គាត់ថាអត់មានអីកន្លែងណាដែលត្រូវនេះទេបើសិនជាបងប្អូនយល់ថាខ្ញុំសុំប្រពន្ធគេនេះប្រពន្ធនេះមនុស្សស្រីដែលល្អឆ្លាតមិនមែនដូចបុរាណដែលចោទគ្នាថាជាមនុស្សស្រីចេះចុះអីទេនាងចេះនាងឆ្លាតចេះទុកចេះដាក់ចេះវិចចេះខ្ចប់ចេះសន្សំប្រាក់សន្សំពូកែនឹងការងារគ្រប់បែបយ៉ាងគាត់ថាមិនចាំបាច់រកអ្នកណាផ្សេងទេបាទទី1បើជ្រុលតែគេចោទទៅហើយគាត់យកទៅបាទគាត់យកទៅហើយចឹងដល់ពេលដែលបានពួកគាត់បានមកគ្នាគាត់ឃើញសកម្មភាពការងារទាំងអស់នោះវាពេកហើយវាពេកហើយវាឆ្អែតឆ្អល់ជាមួយនឹងការគេស្ដីបន្ទោសអីថាគ្រប់យ៉ាងវាឆ្អែតឆ្អល់ហើយអញ្ចឹងគាត់ក៏ទួមព្រមទទួលយកទោះបីអ្នកណាសើយំប៉ុន្តែបានស្ដាប់ហើយបងប្អូនកុំភ្លេច comment ថារឿងនេះតើគួរយកឬមិនគួរយកគួរយកឬមិនគួរយកបើបងប្អូនបញ្ចេញនៅមតិយោបល់នៅលើវីដេអូនេះខ្ញុំនឹងយករឿងហ្នឹងបន្តពលៀតនិងបន្តជីវិតរបៀបនេះតទៀតបាទតទៀតអញ្ចឹងវីដេអូនេះដល់ទីបញ្ចប់ហើយក៏សូមអរគុណដល់បងប្អូនជនរួមជាតិទាំងអស់ដែលបានតាមដានពីដើមដល់ចប់បាទរឿងនេះជាការចែករំលែកមួយហើយសូមកុំយកសម្រាប់តាមបុរាណបើសិនជាកើតជាប្តីប្រពន្ធហើយនាំគ្នាកសាងអនាគតឲ្យបានល្អទៅកុំចោតចេះតែប្រច័នបចោបតិចបដាសាធ្វើឲ្យមានការប្រេះឆាហើយខកបំណងនៅឪពុកម្ដាយខកបំណងនៅជីវិតគូស្វាមីភរិយារបស់យើងដែលយកពីឪពុកម្ដាយគេមកមើលថែបែរទៅជាជន់ឈ្លីទៅវិញនេះសួរថាតើយើងត្រូវធ្វើម៉េចបាទអញ្ចឹងវីដេអូនេះដល់ទីបញ្ចប់ហើយកុំភ្លេចជួយចុច Subscribe នៅ Channel របស់ admin Lily ជាមួយហើយនឹងចូលជួយ add រែងចុច Subscribe នៅ Channel admin ឧត្តមមួយផងដែរបាទចឹងរាល់សម្ដីកាយវិការត្រង់ណាមិនសមរម្យក៏សូមបងប្អូនមេត្តាខន្តីអភ័យទោសដល់រូបខ្ញុំបាទជាអ្នកអត្ថាធិប្បាយក៏ជាអ្នកនិទានរឿងនិយាយរឿងការបានមកពីការចែករំលែកពីបងប្អូនដែរបាទសូមជូនពរបងប្អូនជនរួមជាតិទាំងអស់សូមមកជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារទទួលទានមានបានសុខភាពល្អហាត់ប្រាណដើម្បីសុខភាពដែរបាទអរគុណនិងសូមជម្រាបលា។